សូមអញ្ជើញលោកអ្នកនាងចុចឡាយឬចុចសាប់ស្ក្រាយដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាហើយនាងជាទីមេត្រីក្រសួងរដ្ឋាភិបាលអាមេរិកប្រកាសដាក់ទណ្ឌកម្មលើក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះថា Union Development Group ឬ UDG ដែលកំពុងអនុវត្តគម្រោងអភិវឌ្ឍនៅតំបន់តារាសាគរខេត្តកោះកុង ការសម្ដែងដាក់ទណ្ឌកម្មចូលក្នុងបញ្ជីខ្មៅបង្កក់ទ្រព្យសម្បត្តិរបស់អាមេរិកនេះគឺដោយសារតែក្រុមហ៊ុនមួយនេះជាប់ពាក់ព័ន្ធនឹងអំពើច្បាមយកដីធ្លីពីប្រជាកសិករខ្មែរករណីរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរនិងអំពើពុករលួយនៅកម្ពុជាលោកមានរិទ្ធរាយការណ៍ព័ត៌មាននេះការប្រកាសដាក់ទណ្ឌកម្មជាផ្លូវការចូលក្នុងបញ្ជីខ្មៅរបស់អាមេរិកនេះធ្វើឡើងកាលពីថ្ងៃទី 15 កញ្ញាដោយការិយាល័យគ្រប់គ្រងទ្រព្យសម្បត្តិបរទេសរបស់ក្រសួងរដ្ឋាភិបាលអាមេរិកតាមច្បាប់ The Global Magnitsky Act ដែលមានឥទ្ធិពលរបស់ខ្លួន បើតាមក្រសួងរដ្ឋាភិបាលអាមេរិក ក្រុមហ៊ុនគ្រប់គ្រងដោយរដ្ឋអំណាចចិនឈ្មោះ UDG នេះបានពាក់ព័ន្ធនឹងសកម្មភាពរំលោភបំពានសិទ្ធិមនុស្សធ្ងន់ធ្ងរ នៅអំពើពុករលួយ តាមរយៈមន្ត្រីជាន់ខ្ពស់យោធាកម្ពុជាមួយរូប គឺនាយឧត្តមសេនីយ៍គុនគីម ដែលសហរដ្ឋអាមេរិកធ្លាប់បានដាក់ទណ្ឌកម្មកាលពីចុងឆ្នាំ 2019 កន្លងទៅ រដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលអាមេរិក លោក Steven Mnuchin ថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍ថាបន្ទាប់ពីក្រុមហ៊ុនមួយនេះបានចុះបញ្ជីក្លែងបន្លំបោកប្រាស់ថាជាក្រុមហ៊ុនមានសញ្ជាតិដើមកម្ពុជាដើម្បីទទួលបានដីសម្បត្តិសេដ្ឋកិច្ចសម្រាប់គម្រោងអភិវឌ្ឍនៅតំបន់តារាសាគរ ក្រុមហ៊ុនចិនឈ្មោះ UDG នេះមានជាប់ពាក់ព័ន្ធនឹងអំពើច្បាមយកដីធ្លីនិងបំផ្លិចបំផ្លាញទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋខ្មែរក្រោមស្លាកអភិវឌ្ឍនៅតំបន់តារាសាគរក្នុងខេត្តកោះកុងបន្ថែមពីលើនេះទៀតការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចនេះក៏ផ្ដល់ឲ្យក្រុមហ៊ុនមួយនេះអាចពង្រីកការកាន់កាប់របស់ខ្លួនទៅលើតំបន់ឧស្សាហកម្មជាតិបទុមសាគរដែលជាតំបន់អភិរក្សធម្មជាតិរបស់រដ្ឋការពារដោយអនុក្រឹត្
ក៏ប៉ុន្តែលោកថាក្រុមហ៊ុនចិននេះមានរឿងរ៉ាវអាស្រូវជាច្រើននៅក្នុងរឿងទំនាស់ដីធ្លីជាមួយពលរដ្ឋក្នុងមូលដ្ឋាន បណ្ឌិតមាសនេះបន្តថាទន្ទឹមនឹងនេះក្រុមហ៊ុនយូឌីជីរបស់ចិននេះក៏រងនៅការចោទប្រកាន់ពីសំណាក់សហរដ្ឋអាមេរិកថាកំពុងសាងសង់ពលានយន្តហោះនិងកំពុងផែទឹកជ្រៅដើម្បីបម្រើឲ្យមហិច្ឆតាយោធារបស់ចិននេះពេលអនាគតផងដែរ យើងឃើញថានៅក្នុងតំបន់នៃការអភិវឌ្ឍរបស់ក្រុមហ៊ុនយូឌីជីពិសេសដូចជានៅក្នុងខេត្តកោះកុងហ្នឹងយើងបានឮសូរមានការឆិតចោតប្រកាន់ពីសហរដ្ឋអាមេរិកថាតំបន់អភិវឌ្ឍហ្នឹងហាក់ដូចជាកំពុងបានត្រូវប្រើសម្រាប់យុទ្ធសាស្ត្រយោធាដែលគេប្រើពាក្យថាតំបន់ត្រូវជាតំបន់ភូមិសាស្ត្រនយោបាយដែលមានរួមទាំងការ កសាងនៅកំពង់ផែទឹកជ្រៅហើយនឹងវាលយន្តហោះមួយដែលមានទំហំធំជាងផ្លូវរត់របស់យន្តហោះសម្រាប់ស៊ីវិលធម្មតាហើយយើងក៏មិនដឹងថាតើសហរដ្ឋអាមេរិកគេបានតាមរកឃើញភស្តុតាងអីខ្លះដែលរហូតតែមានការចោទប្រកាន់ក្នុងរយៈពេលកន្លងមកហើយថាចិនកំពុងប្រើកម្ពុជាធ្វើជាតំបន់ភូមិសាស្ត្រនយោបាយបាទ បណ្ឌិតមាសនេះពន្យល់ថាការសម្រេចដាក់ទណ្ឌកម្មនេះក៏បង្ហាឃើញថាសហរដ្ឋអាមេរិកហាក់ដូចជាមិនសូវទុកចិត្តជាច្រើនលើកច្រើនសាររួចមកហើយចំពោះការពន្យល់របស់កម្ពុជានឹងក្តីមិនទិលអំពីទំនាក់ទំនងយោធាជាពិសេសរវាងក្រុមហ៊ុនចិនមួយនេះជាមួយនឹងរដ្ឋាភិបាលកម្ពុជាជាពិសេសក្រោយពីមានការធ្លាក់យន្តហោះស៊ើបការណ៍សម្ងាត់គ្មានមនុស្សបើកនៅក្នុងតំបន់ដែលគ្រប់គ្រងដោយក្រុមហ៊ុនចិនមួយនេះហើយដែលត្រូវរដ្
bandit Isapal,
ថាការសម្រេចដាក់ទណ្ឌកម្មរបស់អាមេរិកនៅពេលនេះលាតត្រដាងឲ្យឃើញអំពីអំពើទុច្ចរិតរបស់ក្រុមហ៊ុនចិន UDG លោកថាវាជារឿងគួរឲ្យចាប់អារម្មណ៍ខ្លាំងដែលក្រសួងរដ្ឋាភិបាលអាមេរិកបានបង្កើនចំណាត់ការរបស់ខ្លួនយ៉ាងដូច្នេះហើយក៏មានន័យថាក្រុមហ៊ុន UDG នេះនឹងត្រូវបានសហរដ្ឋអាមេរិករឹតបន្តឹងដែលលោកថាចាប់ពីពេលឥឡូវនេះតទៅក្រុមហ៊ុនមួយនេះនឹងមិនអាចធ្វើប្រតិបត្តិការណាមួយជាមួយធនាគារអាមេរិកបានឡើយឬដោយប្រើប្រាស់លុយដុល្លារអាមេរិកបាននោះទេលោកបញ្យល់ថាការនេះនឹងធ្វើឲ្យក្រុមហ៊ុនមួយនេះរឹតតែពិបាកដោយសារតែនៅកម្ពុជាប្រើប្រាស់លុយដុល្លារគិតត្រឹមម៉ោងផ្សាយនេះអាស៊ីស្រីនឹងមិនទាន់អាចតាក់ទងតំណាងក្រុមហ៊ុនចិន UDG ដើម្បីសុំប្រតិកម្មបាននៅឡើយទេអាស៊ីស្រីក៏មិនអាចតាក់ទងលោកគុនគីមនិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានដើម្បីសុំប្រតិកម្មជុំវិញរឿងនេះបាននៅឡើយដែរក្រសួងរដ្ឋាភិបាលអាមេរិកថាសាធារណរដ្ឋប្រជាមានិតចិនបានប្រើប្រាស់គម្រោងរបស់ក្រុមហ៊ុន UDG នៅកម្ពុជាដើម្បីពង្រីកមហិច្ឆតារបស់ខ្លួនក្នុងការពង្រីកអំណាចរបស់ចិននៅលើសកលលោកបើតាមសហរដ្ឋអាមេរិកសកម្មភាពរបស់ក្រុមហ៊ុននេះបានបណ្ដាលឲ្យពលរដ្ឋកម្ពុជាជាច្រើនអ្នកត្រូវរងគ្រោះដោយសារការបណ្ដេញចេញដោយបង្ខំពីដីធ្លីរបស់ពួកគេការបំផ្លាញបរិស្ថាននិងផលប៉ះពាល់ដល់ជីវភាពរស់នៅរបស់សហគមន៍មូលដ្ឋានក្រោមស្លាកថាកែប្រែតំបន់នោះឲ្យទៅជាគោលដៅអភិវឌ្ឍទេសចរនិងច្រកដឹកជញ្ជូនទំនិញប្រចាំតំបន់មិនខុសពីគម្រោងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ក្រុងប៉េកាំងដែរក្រសួងរដ្ឋាភិបាលអាមេរិកថាសកម្មភាពអស់ទាំងនេះបានផ្ដល់នូវអត្ថប្រយោជន៍ដោយមិនមានសមាមាត្រគ្នាដល់សាធារណរដ្ឋប្រជាមានិតចិនក្រោមការខាត់បងរបស់ពលរដ្ឋកម្ពុជាបន្ថែមពីលើនេះក្រសួងរដ្ឋាភិបាលអាមេរិកក៏បានលើកឡើងពីកង្វល់បន្ថែមជុំវិញសេចក្តីរាយការណ៍នានាពីប្រព័ន្ធផ្សព្វផ្សាយដែលថាអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានធ្លាប់បាននិយាយថាតំបន់តារាសាគរនេះអាចនឹងត្រូវបានបំលែងទៅជាកន្លែងសម្រាប់បម្រើឲ្យកិច្ចការយោធាក្រសួងរដ្ឋាភិបាលអាមេរិកព្រមានថាវត្តមានយោធាចិនជាអចិន្ត្រៃយ៍នៅលើទឹកដីកម្ពុជាអាចនឹងគំរាមកំហែងដល់ស្ថិរភាពក្នុងតំបន់និងធ្វើឲ្យទន់ខ្សោយដល់ក្តីរំពឹងចង់ឲ្យមានការដោះស្រាយជម្លោះក្នុងតំបន់ដោយសន្តិវិធីការលើកកម្ពស់ឲ្យមានចរាចរណ៍តាមផ្លូវសមុទ្រដោយសុវត្ថិភាពនិងសន្តិសុខព្រមទាំងសេរីភាពនៃការធ្វើដំណើរតាមនាវាចរនិងលើអាកាសផងដែរជាថ្មីម្ដងទៀតក្រសួងរដ្ឋាភិបាលអាមេរិកសង្កត់ធ្ងន់ថាការសម្រេចចិត្តរបស់ខ្លួននៅពេលនេះធ្វើឡើងបន្ថែមទៅលើវិធានការនានាដែលសហរដ្ឋអាមេរិកបានធ្វើឡើងក្នុងរយៈពេលថ្មីៗនេះដើម្បីបង្ហាញពីការគាំទ្ររបស់សហរដ្ឋអាមេរិកឲ្យមាននៅតំបន់ Indo-Pacific សេរីនិងបើកចំហក្នុងការគោរពអធិបតេយ្យរបស់ប្រជាពលរដ្ឋកម្ពុជាក្រសួងរដ្ឋាភិបាលអាមេរិកថាសហរដ្ឋអាមេរិកកំពុងចាត់វិធានការយ៉ាងសកម្មដើម្បីបង្អាក់ការវិនិយោគប្រកបដោយអំពើកេងប្រវ័ញ្ចរបស់ចិននិងដើម្បីឈរនៅជានិច្ចជាមួយដៃគូនិងសម្ព័ន្ធមិត្តរបស់ខ្លួននៅក្នុងតំបន់អាស៊ីអាគ្នេយ៍កាលពីខែឧសភាឆ្នាំ2008ក្រុមហ៊ុន UDG គ្រប់គ្រងដោយរដ្ឋអំណាចចិនទទួលបានដីសម្បត្តិសេដ្ឋកិច្ចចំនួនដល់ទៅ 36,000 ហិកតាលើសពីច្បាប់ភូមិបាលកំណត់ពីសំណាក់រដ្ឋាភិបាលកម្ពុជាដើម្បីអភិវឌ្ឍនៅក្នុងខេត្តកោះកុងក្រុមហ៊ុននេះបានចាប់ផ្ដើមអភិវឌ្ឍគម្រោងនៅតំបន់តារាសាគរក្រោមទឹកប្រាក់វិនិយោគសរុបតម្លៃ 3,800 លានដុល្លារអាមេរិកឲ្យក្លាយទៅជាតំបន់ទេសចរខ្ញុំបានមានរិទ្ធអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington លោកអ្នកនាងជាទីមេត្រីសេចក្តីរាយការណ៍ពាក់ព័ន្ធនឹងការដាក់ទណ្ឌកម្មពីអាមេរិកនេះដែរអង្គការនិងសមាគមខ្មែរនៅក្រៅប្រទេសជិត20រួមគ្នារៀបចំធ្វើញត្តិដើម្បីជំរុញសមាជិកព្រឹទ្ធសភាអាមេរិកឲ្យពន្យារដាក់ទណ្ឌកម្មរបបលោកហ៊ុនសែនឲ្យបានឆាប់ទៅតាមដែលអាចធ្វើទៅបានដោយសារតែលោកហ៊ុនសែនមានញាស់មិនព្រមស្ដារស្ថានភាពសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យលោកមួងណារ៉េតរាយការណ៍អំពីរឿងនេះអង្គការនិងសមាគមខ្មែរនៅក្រៅប្រទេសចំនួន19រួមមានទាំងនៅអូស្ត្រាលីនិងកាណាដាផងហើយនិងភាគច្រើននៅសហរដ្ឋអាមេរិកកាលពីថ្ងៃទី14ខែកញ្ញាបានរួមគ្នារៀបចំធ្វើយុទ្ធនាការតាមប្រព័ន្ធអ៊ីនធឺណិតដើម្បីប្រមូលហត្ថលេខាសហគមន៍ខ្មែរនៅក្រៅប្រទេសជាពិសេសតាមរដ្ឋនានានៅក្នុងសហរដ្ឋអាមេរិកដើម្បីរៀបចំជាញត្តិដាក់ទៅសមាជិកព្រឹទ្ធសភាអាមេរិកឲ្យប្រញាប់អនុវត្តច្បាប់ដើម្បីដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននិងដាក់ទណ្ឌកម្មលើបុគ្គលទាំងឡាយនៅក្នុងជួររបបនេះដែលចូលដៃនៅក្នុងការរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរពលរដ្ឋខ្មែរអាមេរិកម្នាក់និងជាប្រធានអង្គការបណ្ដាញពលរដ្ឋខ្មែរដើម្បីកម្ពុជាដែលចូលរួមនៅក្នុងយុទ្ធនាការនេះដែរគឺលោកយ៉ប់កំតឹង
ឲ្យអាស៊ីសេរីដឹងកាលពីថ្ងៃទី15ខែកញ្ញាថាស្ថានភាពរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យនៅកម្ពុជាកាន់តែអាក្រក់ឡើងជាលំដាប់ដែលតម្រូវឲ្យសហគមន៍ខ្មែរនៅគ្រប់ទិសទីត្រូវពួតដៃគ្នាដើម្បីគៀកររកាដាក់សម្ពាធឲ្យកាន់តែខ្លាំងលើរបបលោកហ៊ុនសែនដោយធ្វើយ៉ាងណាឲ្យរបបនេះងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញឲ្យខាងតែបានបងយើងបារម្ភខ្លោអាច្បាប់នឹងវាផុតកំណត់ពីព្រោះហើយទីបាច់ឆ្នាំហើយយហើយយើងចង់ដាក់ទានជាជនយើងឲ្យប្រាំពីគេទៅម្ដងទៀតបើសិនជាគេបានប្រាប់មុនហើយក៏ប្រាប់ទៅតែមិនគេមិនតាមអត់ប្រាប់ទេសម្រាប់ទានទីព្រោះច្បាប់នឹងវាមិនតាមនេះថាគេបាត់ឆ្នាំអត់ប្រាប់ច្បាប់ដែលអង្គការទាំងនេះគៀកសហគមន៍ខ្មែរនៅក្រៅប្រទេសឲ្យរំលឹកសមាជិកប្រសិទ្ធិឲ្យឆាប់អនុម័តមុនដល់ឆ្នាំនេះគឺច្បាប់ស្ដីពីប្រជាធិបតេយ្យកម្ពុជាឆ្នាំ2019ឬ HR 526ដែលត្រូវបានអនុម័តជាឯកច្ឆន្ទដោយសភាអាមេរិកកាលពីខែកក្កដាឆ្នាំ2019និងសពថ្ងៃកំពុងទៅនៅលើដៃគណៈកម្មាធិការប្រសិទ្ធិគេហៅទំព័ររដ្ឋសភាអាមេរិកបញ្ជាក់ថាកាលពីចុងឆ្នាំ2019ប្រសិទ្ធិអាមេរិកបានយោងទៅលើច្បាប់នេះចំនួន2ដងនឹងបានប្រគល់ឲ្យគណៈកម្មាធិការប្រសិទ្ធិដើម្បីពិនិត្យបន្ថែមទៅលើច្បាប់ដែលរដ្ឋសភាអាមេរិកអនុម័តរួចនិងបញ្ជូនទៅដល់ដៃប្រសិទ្ធិហើយនោះខាងសមាជិកប្រសិទ្ធិ2រូបគឺលោក Ed Markey ដែលជាអនុគណៈកម្មាធិការទំនាក់ទំនងការបរទេសទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានិងអាស៊ីប៉ាស៊ីហ្វិករបស់ប្រសិទ្ធិនិងលោក Corey Gardner កាលពីដើមខែមករាបានដាក់សេចក្តីស្នើច្បាប់ស្តីពីប្រជាធិបតេយ្យកម្ពុជាឬ The Cambodia Democracy Act ឬក៏ S3081ដើម្បីជាសេចក្តីស្នើច្បាប់អមទៅនឹងច្បាប់ HR 526នោះលោកយប់កំតឹងបន្ថែមថាយុទ្ធនាការរួមរបស់អង្គការទាំង19លើបណ្ដាញអ៊ីនធឺណិតនៅពេលនេះគឺធ្វើឡើងនៅក្នុងគោលបំណងជួយឲ្យប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសបំពេញឯកសារដើម្បីដាក់បញ្ចូលនៅក្នុងញត្តិដែលត្រូវផ្ញើទៅសមាជិកប្រសិទ្ធិអាមេរិកនោះលោកថាមានតែច្បាប់ដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននិងមនុស្សពាក់ព័ន្ធនៅក្នុងជួររបបនេះទេទើបអាចមានប្រសិទ្ធភាពនៅក្នុងការដាក់សម្ពាធឲ្យលោកហ៊ុនសែនងាកមកស្ដារសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឡើងវិញបានលោកលើកឧទាហរណ៍អំពីប្រសិទ្ធភាពនៃទណ្ឌកម្មដែលសហរដ្ឋអាមេរិកកាលពីដើមខែសីហាកន្លងទៅនេះបានដាក់លើមន្ត្រីជាន់ខ្ពស់នៅទីក្រុងហុងកុងចំនួន11នាក់ដែលរំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងរដែរនៅក្នុងចំណោមអ្នកដែលរងទណ្ឌកម្មនៅហុងកុងទាំងនោះក៏មានអភិបាលក្រុងនេះគឺអ្នកស្រី Carrie Lam ដែលរងការបង្កអត្រពសម្បត្តិនិងហាមឃាត់រាល់ប្រតិបត្តិការហិរញ្ញវត្ថុរបស់ពួកគាត់នៅក្នុងប្រព័ន្ធហិរញ្ញវត្ថុនិងធនាគារអាមេរិកទោះបីក៏មានស្មោលុយអាមេរិកក៏មានលុយដែលដាក់នៅសម្គាល់នៅក្រុងអាមេរិកប៉ុន្តែដាក់នៅក្នុងបែងនៅហុងកុងហើយពួកនោះប្រើលុយដុល្លារដែរដល់ពេលទៅគាត់ប្រាស់ credit card ក្នុងបាននៅខាងក្រៅគាត់ចង់ពេញឡានពេញផ្ទះរស់ស៊ីលក់ដូរអីក៏មិនបាននៅតាមនេះថាបែងមិនមានរស់ស៊ីមួយក្រាំពីព្រោះបែងនោះខ្លាចត្រូវទៅតាមពីថារ៉ាត់អាមេរិកដែរអាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីមន្ត្រីនាំពាក្យរបបក្រុងភ្នំពេញជុំវិញរឿងនេះបាននៅឡើយទេក៏ប៉ុន្តែលោកផៃស៊ីផានធ្លាប់អះអាងជាប្រចាំថារដ្ឋាភិបាលកម្ពុជាមិនចាប់អារម្មណ៍នឹងសេចក្តីស្នើច្បាប់របស់សមាជិកសភានិងសមាជិកប្រឹក្សាភិបាលរបស់អាមេរិកនោះទេព្រោះលោកអះអាងថាកម្ពុជាគឺជារដ្ឋអធិបតេយ្យចំណែកឯអ្នកនាំពាក្យគណៈកម្មាធិការទំនាក់ទំនងការបរទេសរបស់ប្រឹក្សាភិបាលអ្នកស្រី Susan Rice មិនទាន់ឆ្លើយតបទៅនឹងការសុំបំភ្លឺពីវិទ្យុអាស៊ីសេរីជុំវិញរឿងនេះបាននៅឡើយដែរក៏ប៉ុន្តែកាលពីចុងឆ្នាំ2019អ្នកស្រីធ្លាប់បញ្ជាក់ថាគ្មានហេតុផលណាមួយដែលអាចរារាំងប្រសិទ្ធភាពក្នុងការអនុម័តច្បាប់នេះនោះទេអ្នកស្រីបញ្ជាក់ថាប្រសិទ្ធភាពបានដឹងលឺអំពីច្បាប់នេះរួចទៅហើយហើយប្រសិទ្ធភាពនឹងពិចារណាច្បាប់នេះនៅដើមឆ្នាំ2020គឺនៅពេលដែលប្រសិទ្ធភាពចូលកងវិញក៏ប៉ុន្តែតាំងពីពេលនោះមកសហរដ្ឋអាមេរិកប្រឈមនឹងការរាតត្បាតនៃជំងឺ COVID-19 ពេញបន្ទុកបន្ថែមទៅលើទណ្ឌកម្មបុគ្គលសហគមន៍ខ្មែរនៅក្រៅប្រទេសក៏ចង់ឃើញទណ្ឌកម្មនៅក្នុងទម្រង់ដូចជាការដកការអនុគ្រោះពន្ធ EBA ដែរគឺដកឬព្យួរប្រព័ន្ធការអនុគ្រោះពន្ធទូទៅឬក៏ GSP សមាជិកសភាមកពីខាងគណៈបកប្រជាធិបតេយ្យលោក Alan Lowenthal និងលោក Steve Chabot មកពីខាងគណៈបកសាធារណរដ្ឋកាលពីដើមឆ្នាំ2019ធ្លាប់បានស្នើច្បាប់ស្តីពីពាណិជ្ជកម្មកម្ពុជាឆ្នាំ2019ដើម្បីឲ្យរដ្ឋាភិបាលអាមេរិកពិចារណាឡើងវិញលើប្រព័ន្ធការអនុគ្រោះពន្ធទូទៅផ្នែកពាណិជ្ជកម្មនេះដោយសារតែរបបលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរនេះ
បាទតាមការចុះផ្សាយរបស់គណនី Facebook របស់ស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាកាលពីថ្ងៃទី14ខែកញ្ញាឲ្យដឹងថាសហរដ្ឋអាមេរិកគឺជាទីផ្សារនាំចេញធំជាងគេបំផុតមួយរបស់កម្ពុជាដោយកម្ពុជាបាននាំចេញនៅក្នុងទឹកប្រាក់ចំនួនជិត 5,400 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019ទំនិញក្នុងតម្លៃជិត 1,000 លានដុល្លារជាទំនិញសម្រាប់ការធ្វើដំណើរដែលរួមមានកាបូបដៃវ៉ាលីនិងកាបូបស្ពាយដែលត្រូវបានលើកលែងការបង់ពន្ធគយនៅក្រោមប្រព័ន្ធការអនុពន្ធទូទៅរបស់សហរដ្ឋអាមេរិកឬក៏ GSP នេះខ្ញុំបាទមួងណារ៉េត What you are Israel ប្រធានី Washington លោកដានៀងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីជាទីមេត្រីមេដឹកនាំរបបឯកបកសម្ដែងមោទនភាពចំពោះការដឹកនាំរបស់ខ្លួនដែលអះអាងថាប្រទេសមានសន្តិភាពហើយតែងតែចោទប្រកាន់អ្នកមិនគ្រប់គ្រងខ្លួនថាជាអ្នកដែលប៉ុនប៉ងចង់បំផ្លាញសន្តិភាពទៅវិញតើមេដឹកនាំរបបបច្ចុប្បន្ននេះធ្វើអ្វីអ្វីគ្រប់យ៉ាងដើម្បីការពារសន្តិភាពពិតប្រាកដឬក្នុងគោលដៅរក្សាអំណាចដោយមធ្យោបាយហិង្សាសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្តានេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានេះជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតយុទ្ធនាការបញ្ចប់អំពើនីតិរដ្ឋភាពមានអ្នកចូលរួមចុះហត្ថលេខាជាង 21,000 នាក់គិតត្រឹមយប់ថ្ងៃទី15ខែកញ្ញាម្សិលមិញប្រជាពលរដ្ឋនិងសកម្មជនគណបក្សសង្គ្រោះជាតិទាំងក្នុងនិងក្រៅប្រទេសគាំទ្រយុទ្ធនាការបញ្ចប់នីតិរដ្ឋភាពឬក៏ភាពគ្មានទោសពៃរ៍ដល់ជនល្មើសនៅកម្ពុជានេះដោយក្រុមប្រមូលស្នាមមេដៃប្រជាពលរដ្ឋឲ្យបានប្រមាណកន្លះលាននាក់ដើម្បីដាក់ញត្តិទៅតុលាការអន្តរជាតិនានាឲ្យជួយរកយុត្តិធម៌ជូនក្រុមជនរងគ្រោះមួយចំនួនដែលរួមមានឃាតកម្មលើបណ្ឌិតកែមលីអ្នកស្រីពិសិដ្ឋពីលីកាតារាភាពយន្តនិងជាសាស្ត្រាចារ្យសាលាវិចិត្រសិល្បៈប្រដេចព្រះគុណសំមុនធឿនលោកជាវិជាប្រធានសហជីពកម្មករលោកឈុតវុធីសកម្មជនប្រៃឈើនិងអ្នកសារព័ត៌មានសកម្មជននយោបាយនិងមន្ត្រីសហជីពព្រមទាំងប្រជាពលរដ្ឋផ្សេងទៀតដែលស្លាប់ដោយអយុត្តិធម៌ក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនក្រៅពីយុទ្ធនាការតាមអនឡាញនេះគណៈបក្សសង្គ្រោះជាតិក៏កំពុងរៀបចំសិភើសដែលចងក្រងរឿងរ៉ាវនឹងការកាប់សម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនផងដែរមន្ត្រីគណៈបក្សសង្គ្រោះជាតិអះអាងថាសិភើសនេះនឹងក្លាយទៅជាឯកសារប្រវត្តិសាស្ត្រស្ដីពីការដឹកនាំបែបផ្ដាច់ការរបស់លោកហ៊ុនសែននិងភាពអយុត្តិធម៌ដែលកើតលើប្រជាពលរដ្ឋខ្មែរលោកនាងកំពុងស្ដាប់ការផ្សាយរបស់អាស៊ីសេរីប្រធានី Washington បណ្ដាញអង្គការពិភពលោកលើកពីវីរភាពរបស់យុវជនខ្មែរដែលហ៊ានក្រោកតតាំងនឹងអាជ្ញាធររដ្ឋនិងឯកជនដែលរំលោភសិទ្ធិមនុស្សអង្គការសម្ព័ន្ធភាពពិភពលោកសម្រាប់ការចូលរួមរបស់ប្រជាពលរដ្ឋឬហៅកាត់ថា Civicus នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ខ្លួនកាលពីថ្ងៃទី15ខែកញ្ញាម្សិលមិញនេះថាបើទោះជាយុវជនដឹងថាពួកគាត់ប្រឈមនឹងការចាប់ខ្លួននិងការរើសអើងពីអាជ្ញាធរក៏ពួកគាត់មិនចុះញោមហើយនៅតែបន្តបង្ហាញវីរភាពក្នុងការហ៊ាននិយាយការពិតអំពីការរំលោភសិទ្ធិមនុស្សដែលប្រព្រឹត្តដោយអាជ្ញាធររដ្ឋនិងកងសន្តិសុខឯកជនស្របពេលជាមួយគ្នានេះដែរសម្ព័ន្ធអង្គការដែលមានបណ្ដាញសមាជិកជាង 9,000 អង្គការនិងសមាគមនៅជាង175ប្រទេសនេះបង្ហាញក្តីបារម្ភយ៉ាងខ្លាំងជុំវិញការដែលរដ្ឋាភិបាលកម្ពុជាបន្តចាប់ខ្លួនសកម្មជនឥតឈប់ឈរបែបនេះអង្គការនេះចាត់ទុករលកនៃការចាប់ខ្លួននេះគឺជាការធ្វើឡើងដើម្បីគម្រាមកំហែងនិងបំបិទមាត់ប្រជាពលរដ្ឋទាំងអស់ដែលហ៊ានតវ៉ាប្រឆាំងនឹងរដ្ឋាភិបាលបញ្ហានេះរឹតតែបង្ហាញឲ្យឃើញច្បាស់ពីស្ថានភាពសិទ្ធិមនុស្សថាកាន់តែអាក្រក់នៅកម្ពុជាសម្ព័ន្ធអង្គការដដែលនេះក៏បានស្នើរដ្ឋាភិបាលកម្ពុជាឈប់យកប្រព័ន្ធតុលាការមកធ្វើទុកបុកម្នេញលើប្រជាពលរដ្ឋដែលប្រើប្រាស់សិទ្ធិចូលរួមក្នុងជីវភាពនយោបាយនិងសង្គមនិងត្រូវដោះលែងសកម្មជនទាំងនេះជាបន្ទាន់ដោយឥតលក្ខខណ្ឌចាប់តាំងពីចុងខែកក្កដារហូតមកដល់ពេលនេះយ៉ាងហោចណាស់ក៏មានមនុស្ស17នាក់ហើយភ្នាក់ងារជាយុវជនខ្មែរថៅរៈនិងចលនាមេដាធម្មជាតិត្រូវបានអាជ្ញាធរចាប់និងឃុំខ្លួនពីបទញុះញង់ដោយសារតែពួកគាត់ហ៊ានចេញមុខក្រោកតវ៉ាទាមទារឲ្យអាជ្ញាធរដោះលែងលោករងឈុនដែលជាប្រធានសហជីពនិងជាអ្នកឃ្លាំមើលសង្គមដ៏សកម្មមួយរូបចំណែកឯមន្ត្រីក្រសួងការបរទេសអាមេរិកទទួលបន្ទុកផ្នែកប្រជាធិបតេយ្យសិទ្ធិមនុស្សនិងសិទ្ធិការងារលោក Robert Destro ថ្លែងនៅក្នុងបណ្ដាញសង្គម Twitter របស់លោកកាលពីថ្ងៃទី14ខែកញ្ញាដោយរំលឹកកម្ពុជាថាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិ
និងប្រមូលផ្ដុំគ្នាតវ៉ាដោយសន្តិវិធីគឺមានចែងនៅក្នុងរដ្ឋធម្មនុញ្ញកម្ពុជាលោកបញ្ជាក់បន្ថែមថាសហរដ្ឋអាមេរិកស្នើឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងសកម្មជនទាំងនោះឲ្យមានសេរីភាពឡើងវិញជាបន្ទាន់និងអនុញ្ញាតឲ្យពលរដ្ឋទាំងអស់មានសិទ្ធិបញ្ចេញមតិដោយអាជ្ញាធរគួរស្ដាប់មតិរបស់ពួកគាត់ចលនានេះជាទីមេត្រីងាកមកព័ត៌មានពីទំនាក់ទំនងរវាងកម្ពុជានិងចិនវិញអ្នកវិភាគនិយាយថារបបក្រុងភ្នំពេញគ្មានថវិកាបំរុងនៅក្នុងគ្រាមានអាសន្នក្នុងដំណាក់កាលដែលកម្ពុជាកំពុងប្រឈមមុខនឹងជំងឺ COVID-19 ទើបបានជាសម្រេចខ្ចីលុយពីធនាគារចិនចំនួនជាង65លានដុល្លារដើម្បីគាំទ្រដល់រដ្ឋាភិបាលនៅក្នុងការឆ្លើយតបវិបត្តិជំងឺ COVID-19 និងស្ដារសមត្ថភាពតាមជំនបត់ឡើងវិញមន្ត្រីរដ្ឋាភិបាលថាកម្ពុជាស្វាគមន៍ចំពោះប្រភពធនធានទាំងអស់មកពីក្រៅប្រទេសដើម្បីត្រៀមថវិកាបន្ថែមទប់ស្កាត់ជំងឺ COVID-19 នេះលោកហេងរស្មីរាយការណ៍អំពីរឿងនេះអ្នកខ្លំមើលកាអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីឲ្យដឹងថារដ្ឋាភិបាលធ្លាប់អះអាងថាមានកញ្ចប់ថវិកាសម្រាប់បម្រុង COVID-19 គឺជារឿងមិនពិតដោយសារតែកាលពីពេលថ្មីៗនេះរដ្ឋាភិបាលបានខ្ចីប្រាក់ពីធនាគារចិនចំនួនជាង65លានដុល្លារលោកបញ្ជាក់ថាប្រជាពលរដ្ឋមិនដែលទទួលបានព័ត៌មានពិតពីខាងរដ្ឋាភិបាលទេថាតើហេតុអ្វីបានជារដ្ឋាភិបាលបានខ្ចីលុយពីធនាគារចិនហើយប្រាក់កម្ចីទាំងនោះយកមកធ្វើអ្វីខ្លះបាទបងក្នុងករណីកម្ចីនេះជាកម្ចីដើម្បីដោះស្រាយបញ្ហាគូវីដមែនណាបាទអានេះមានន័យថារដ្ឋាភិបាលដែលប្រកាសកន្លងមកថាមានលុយប្រមាណ1000លានដុល្លារគឺជាការអះអាងពិតបែបជារឿងពិតសោះទៅសោះបើសិនជាពិតមានន័យថារដ្ឋាភិបាលគឺជាជាប់តាមការហ្នឹងដើម្បីដោះស្រាយបញ្ហាហើយប៉ុន្តែកន្លងមកយើងឃើញថាជាការបញ្ជាម្ដងហើយម្ដងទៀតហើយទៅយូរមកដល់ថាលុយនឹងនៅឯណាការលើកឡើងរបស់អ្នកវិភាគសង្គមរូបនេះបានកើតមានឡើងក្រោយពីរដ្ឋាភិបាលកម្ពុជាកាលពីដើមខែកញ្ញាកន្លងទៅបានស្នើសុំខ្ចីប្រាក់ចំនួន65លានដុល្លារពីធនាគារវិនិយោគហេដ្ឋារចនាសម្ព័ន្ធអាស៊ីដែលហៅកាត់ថា AIIB របស់ប្រទេសចិនដើម្បីគាំទ្ររដ្ឋាភិបាលក្នុងការឆ្លើយតបជំងឺ COVID-19 និងស្ដារសមត្ថភាពតាមជំនបត់ឡើងវិញនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ធនាគារ AIIB បានឲ្យដឹងថាការស្នើសុំខ្ចីប្រាក់របស់របបក្រុងភ្នំពេញនេះស្ថិតក្រោមកម្មវិធីជាតិស្ដារសមត្ថភាពផលិតភាពជនបទឡើងវិញដែលមានទឹកប្រាក់ចំនួន65លានដុល្លារនៃគម្រោងហេដ្ឋារចនាសម្ព័ន្ធស្ដារវិបត្តិ COVID-19 ឡើងវិញរបស់ធនាគារ AIIB អ្នកវិភាគសង្គមលោកកឹមសុខដែលកំពុងស្នាក់នៅក្នុងប្រទេសហ្វាំងឡង់បានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាកំពុងខ្វះខាតថវិកាយ៉ាងខ្លាំងសម្រាប់ដោះស្រាយគ្រាមានអាសន្នលោកបន្ថែមថារដ្ឋាភិបាលរបស់លោកហ៊ុនសែននៅពេលដែលប្រទេសជាតិជួបវិបត្តិធ្ងន់ធ្ងរមិនត្រឹមតែគ្មានកញ្ចប់ថវិកាសម្រាប់ទ្រទ្រង់សេដ្ឋកិច្ចជាតិនិងដោះស្រាយទុក្ខលំបាករបស់ប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែថែមទាំងបង្កើនបន្ទុកបំណុលសម្រាប់កម្ពុជាថែមទៀតផងកម្ចីនានាពីប្រទេសចិនក្នុងដំណាក់កាលនេះទៅមុខក្រោមការដឹកនាំរបស់លោកហ៊ុនសែនបង្កើតគ្រោះបីយ៉ាងធំសម្រាប់កម្ពុជាទី1លុយកម្ចីនោះត្រូវក្រុមលោកហ៊ុនសែនយកទៅប្រើបំពន់កម្លាំងការពារអំណាចដើម្បីធ្វើទុកបុកម្នេញប្រជាពលរដ្ឋខ្មែរទី2ប្រជាពលរដ្ឋខ្មែរដែលរងគ្រោះពីការធ្វើទុកបុកម្នេញដោយក្រុមលោកហ៊ុនសែនទៅហើយត្រូវត្រៀមខ្លួនសងបំណុលវាន់កកាន់តែច្រើនទៅទៀតនិងទី3កាលណាខ្ចីកាន់តែច្រើនលើសបន្ទុកដែលអាចសងបានក្រុមលោកហ៊ុនសែននឹងប្រើវិធីប្រគល់តំបន់សេដ្ឋកិច្ចណាមួយឲ្យចិនគ្រប់គ្រងចាត់ចែងផ្ដាច់មុខតែម្ដងរដ្ឋសភាកាលពីដើមខែវិច្ឆិកាឆ្នាំ2019បានអនុម័តច្បាប់ថវិកាជាតិឆ្នាំ2020ដើម្បីបើកផ្លូវឲ្យរដ្ឋាភិបាលចំណាយទឹកប្រាក់ប្រមាណជាង8000លានដុល្លារសហរដ្ឋអាមេរិករដ្ឋាភិបាលគ្រោងនឹងបង្កើនថវិកាវិនិយោគសាធារណៈជាង1400លានដុល្លារសហរដ្ឋអាមេរិកលើការសាងសង់នឹងការស្ដារឡើងវិញហេដ្ឋារចនាសម្ព័ន្ធដោយបានកើនឡើងប្រមាណ 117.9% ធៀបទៅនឹងការចំណាយឆ្នាំ2019ហើយរដ្ឋាភិបាលនឹងខ្ចីមូលនិធិអន្តរជាតិជាង 2000 លានដុល្លារសហរដ្ឋអាមេរិកក្នុងឆ្នាំ2020នេះផងដែរអ្នកនាំពាក្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកមាសសុកសាមសានថ្លែងការពាក្យរដ្ឋាភិបាលថាកម្ពុជាស្វាគមន៍ចំពោះប្រភពធនធានទាំងអស់មកពីក្រៅប្រទេសដើម្បីត្រៀមបន្ថែមថវិកាសម្រាប់ទប់ស្កាត់ជំងឺ COVID-19 លោកបានបន្ថែមថាថវិកាសម្រាប់ប្រឆាំងជំងឺ COVID-19 គឺប្រើប្រាស់គ្រប់ធនធានទាំងអស់ដោយឡែកសម្រាប់ប្រាក់កម្ចីនិងប្រាក់សម្បទាននានាមិនមានផលប៉ះពាល់ដល់កម្ពុជាទេ
ដោយសារតែតាមច្បាប់អនុញ្ញាតឲ្យយើងខ្ចីដោយផ្អែកទៅលើអត្រាការប្រាក់សមហេតុផលដែលឲ្យកម្ពុជាមានលទ្ធភាពសងទៅម្ចាស់ដើមវិញបានអ្នកពីខាងគូរីខាងជប៉ុនគឺយើងត្រង់តែជាការត្រៀមបន្ថែមទេហើយដូចខាងយុវជនថាលក្ខណ្ឌនៃការខ្ចីរបស់យើងគឺការប្រាក់មួយដែលបានអនុញ្ញាតចឹងអត់មានបញ្ហាអ្វីទេហើយនៅក្នុងកម្ពុជាប្រាក់ជាជាប្រកបមកវិញនេះគឺគាត់ជាការបង្ការទុកប៉ុន្តែជាក្នុងករណីដែលមានការពាណិជ្ជអនឡាញនៃជំងឺនេះវាទៅឆ្ងាយដល់ទៅប្រតិបត្តិរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានចេញផ្សាយកាលពីខែមីនាឆ្នាំ2020បានឲ្យដឹងថារដ្ឋាភិបាលកម្ពុជាកាលពីឆ្នាំ2019បានចុះកិច្ចព្រមព្រៀងខ្ចីអនុទានសម្បទានជាមួយនឹងដៃគូអភិវឌ្ឍន៍នានាសរុបចំនួនជាង 12,000 លានដុល្លារសហរដ្ឋអាមេរិកឬស្មើនឹងប្រមាណ 66.22% នៃច្បាប់អនុញ្ញាតគិតត្រឹមឆ្នាំ2019កម្ពុជាមានបំណុលសាធារណៈសរុបជាង 7,000 លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះមានបំណុលសាធារណៈនៅក្នុងប្រទេសចំនួន 0.04% គឺស្មើប្រមាណ 2.7 លានដុល្លារនិងបំណុលសាធារណៈក្រៅប្រទេសមានចំនួនប្រមាណ 99.96% គឺស្មើនឹងចំនួន 7,569 លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2019កម្ពុជាបានសងបំណុលជូនដៃគូអភិវឌ្ឍន៍សរុបទឹកប្រាក់ជាង300លានដុល្លារសហរដ្ឋអាមេរិកក្នុងនោះបំណុលសាធារណៈនៅក្នុងប្រទេសចំនួន 0.04 លានដុល្លារសហរដ្ឋអាមេរិកនិងបំណុលសាធារណៈនៅក្រៅប្រទេសចំនួនជាង300លានដុល្លារសហរដ្ឋអាមេរិកនៅក្នុងឆ្នាំ2018បំណុលជាតិសរុបត្រូវបានជំរុញភាគច្រើនតាមរយៈប្រាក់កម្ចីអនុទានទ្វេភាគីនិងពហុភាគីដែលភាគច្រើនបានមកពីប្រទេសចិនខ្ញុំបាទហេងរស្មីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានានាជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតស្ថាប័នជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបង្ហាញការព្រួយបារម្ភយ៉ាងខ្លាំងចំពោះការស៊ើបអង្កេតមិនពេញលេញក្នុងករណីបាត់ខ្លួនដោយបង្ខំសកម្មជននយោបាយអាវក្រហមថៃលោកវ៉ាន់ឆាលឺមសាត់សាសិទ្ធនៅក្នុងទីក្រុងភ្នំពេញកាលពីដើមខែមិថុនាកន្លងទៅក្រុមស្ថាប័នជំនាញទាំងនេះលើកឡើងថាការស៊ើបអង្កេតមិនពេញលេញដោយអាជ្ញាធររដ្ឋាភិបាលកម្ពុជានេះធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងដល់សុវត្ថិភាពនិងជោគវាសនារបស់សកម្មជននយោបាយអាវក្រហមថៃរូបនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់អ្នកស្រីខែសនងការបារម្ភនេះធ្វើឡើងនៅក្នុងសេចក្តីថ្លែងការណ៍ជាលើកទី2របស់ក្រុមស្ថាប័នជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិដែលបានផ្ញើជូនក្រសួងការបរទេសកម្ពុជាកាលពីថ្ងៃទី15ខែកក្កដានិងត្រូវបានបង្ហាញជាសាធារណៈនៅថ្ងៃទី14ខែកញ្ញាក្រុមអ្នកជំនាញស្ដីពីការបាត់ខ្លួនដោយបង្ខំរបស់អង្គការសហប្រជាជាតិលើកឡើងនៅក្នុងលិខិតថារដ្ឋាភិបាលកម្ពុជាត្រូវតែធ្វើការស៊ើបអង្កេតដោយម៉ត់ចត់និងឥតលំអៀងហើយរដ្ឋាភិបាលកម្ពុជាត្រូវតែផ្ដល់ព័ត៌មានលម្អិតឬការវិវត្តនៃការស៊ើបអង្កេតនោះដើម្បីធានាថាសកម្មជនអាវក្រហមថៃលោកវ៉ាន់ឆាលឺមសាត់សាសិទ្ធនៅកន្លែងណានឹងបង្ហាញថាជនល្មើសកំពុងត្រូវបានកំណត់អត្តសញ្ញាណនិងកំពុងស្វែងរកចាប់ខ្លួនលោកវ៉ាន់ឆាលឺមសាត់សាសិទ្ធមានវ័យ37ឆ្នាំត្រូវបានជន់ប្រដាប់អាវុធមួយក្រុមចាប់ពង្រត់កាលពីថ្ងៃទី4ខែមិថុនាក្នុងពេលដែលលោកកំពុងតែដើរតាមផ្លូវទៅទិញម្ហូបអាហារនៅមុខកន្លែងស្នាក់នៅរបស់លោកនៅទីក្រុងភ្នំពេញអ្នករិះគន់រដ្ឋាភិបាលថៃរូបនេះបានរត់គេចចេញពីប្រទេសកំណើតរបស់ខ្លួនបន្ទាប់ពីរដ្ឋប្រហារយោធាឆ្នាំ2014និងបានរស់នៅនិរទេសខ្លួនក្នុងប្រទេសកម្ពុជាហើយលោកនៅតែបន្តរិះគន់រដ្ឋាភិបាលថៃនៅលើទំព័របណ្ដាញសង្គមរបស់គាត់ក្រុមជំនាញសិទ្ធិមនុស្សបានរៀបរាប់ក្នុងលិខិតទី2ថាពួកគេបានទំនាក់ទំនងទៅកាន់រដ្ឋាភិបាលកម្ពុជាអំពីការបាត់ខ្លួនរបស់លោកវ៉ាន់ឆាលឺមសាត់សាសិទ្ធកាលពីថ្ងៃទី12ខែមិថុនាហើយបានទទួលការឆ្លើយតបមកវិញកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2020ដែលនៅពេលនោះរដ្ឋាភិបាលកម្ពុជាអះអាងថាលោកវ៉ាន់ឆាលឺមបានចូលមកប្រទេសកម្ពុជាកាលពីថ្ងៃទី19ខែតុលាឆ្នាំ2015ហើយបន្តទិដ្ឋាការស្នាក់នៅកម្ពុជាដល់ថ្ងៃទី31ខែធ្នូឆ្នាំ2017រដ្ឋាភិបាលបានបញ្ជាក់បន្ថែមថាលោកវ៉ាន់ឆាលឺមមិនបានបន្តទិដ្ឋាការស្នាក់នៅកម្ពុជាជាថ្មីនោះទេហើយអះអាងថារដ្ឋាភិបាលកម្ពុជាមិនបានដឹងពីការចាប់ពង្រត់នេះឡើយហើយប្រាប់ថារដ្ឋាភិបាលកម្ពុជានឹងធ្វើការស៊ើបអង្កេតអំពីរឿងនេះស្ថាប័នជំនាញសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិស្វាគមន៍ដែលរដ្ឋាភិបាលកម្ពុជាអះអាងថាធ្វើការស៊ើបអង្កេតករណីបាត់ខ្លួនរបស់លោកវ៉ាន់ឆាលឺមប៉ុន្តែរហូតមកដល់ពេលនេះនៅមិនទាន់មានដំណឹងអំពីដំណើរការនៃការស៊ើបអង្កេតឬការកំណត់អត្តសញ្ញាណជនល្មើសដើម្បីធានាអំពីជោគវាសនាឬទីតាំងរបស់លោកវ៉ាន់ឆាលឺមយ៉ាងណានោះនៅឡើយទេ
អាស៊ីសេរីបានព្យាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យស្នងការនគរបាលលោកឆៃកំខឿនដើម្បីសុំការបំភ្លឺបន្ថែមអំពីព័ត៌មានចុងក្រោយជុំវិញដំណើរវិវត្តនៃការស៊ើបអង្កេតក្នុងករណីនេះនៅថ្ងៃទី15ខែកញ្ញាប៉ុន្តែលោកមិនទទួលទូរស័ព្ទនោះទេទោះជាយ៉ាងណាលោកឆៃកំខឿនបានប្រាប់សារព័ត៌មានខេមបូជាថាប៉ូលីសកំពុងស៊ើបអង្កេតករណីបាត់ខ្លួនសកម្មជនអាវក្រហមថៃរូបនេះព្រោះជាកាតព្វកិច្ចរបស់ប៉ូលីសប៉ុន្តែលោកបញ្ជាក់ថាមកដល់ពេលនេះគ្មានអំរុយឬព័ត៌មានអ្វីដែលត្រូវជម្រាបជូនអ្នកជំនាញអង្គការសហប្រជាជាតិនោះទេចំណែកអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រប្រាប់ខេមបូជាថាសមត្ថកិច្ចកម្ពុជាមិនទាន់រកឃើញលោកវ៉ាន់ឆាលឺមនោះទេហើយប្រសិនបើអ្នកណាមានភស្តុតាងនោះជួយផ្ដល់ជូនក្រសួងមហាផ្ទៃបន្ថែមពីនេះលោកខៀវសុភ័ក្រមិនស្វាគមន៍ឲ្យមានការបង្កើតគណៈកម្មការពិសេសមួយដើម្បីស៊ើបអង្កេតរឿងនេះឡើយស្ថាប័នសិទ្ធិមនុស្សបានរៀបរាប់ថាលោកវ៉ាន់ឆាលឺមបានធ្វើដំណើរក្រៅប្រទេសក្រោយឆ្នាំ2017ហើយបានត្រឡប់ទៅកម្ពុជាវិញនៅពេលបន្ទាប់ស្ថាប័ននេះអះអាងថាមានមនុស្សជាច្រើនបានឃើញលោកវ៉ាន់ឆាលឺមនៅថ្ងៃទី3ខែមិថុនាឆ្នាំ2020ហើយក៏មានសាក្សីជាច្រើនអំពីការចាប់ពង្រត់រូបលោកកាលពីថ្ងៃទី4ខែមិថុនាឆ្នាំ2020ផងដែរស្ថាប័នជំនាញទាំងនេះបានគូសបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាត្រូវតែចាត់វិធានការចាំបាច់ដើម្បីស្វែងរកទីតាំងរបស់លោកវ៉ាន់ឆាលឺមហើយនឹងធ្វើការការពារគាត់ឱ្យបានទាន់ពេលស្របតាមអនុសញ្ញាអន្តរជាតិស្ដីពីការការពារជនគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំដែលកម្ពុជាបានចុះហត្ថលេខាផ្ដល់សច្ចាប័នកាលពីថ្ងៃទី27ខែមិថុនាឆ្នាំ2013ស្ថាប័នសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិបញ្ជាក់ថាគ្រួសាររបស់លោកវ៉ាន់ឆាលឺមមានសិទ្ធិទទួលបានព័ត៌មានពិតនិងលំអិតអំពីការស៊ើបអង្កេតនិងជោគវាសនារបស់លោកថាពេលនេះលោកនៅកន្លែងណាចាននាងខ្ញុំខែសុនងអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីនៅឯខេត្តសៀមរាបឯណោះវិញតុលាការនៅក្នុងខេត្តនេះបានបញ្ជូនយុវជនម្នាក់ទៀតគឺលោកឡុងពុទ្ធិរាទៅឃុំខ្លួននៅពន្ធនាគារខេត្តនេះក្រោយពីយុវជនរូបនេះជ្រៀងរិះគន់សង្គមក្រោមការដឹកនាំរបស់លោកហ៊ុនសែនថាបានធ្វើឲ្យសេដ្ឋកិច្ចធ្លាក់ចុះនិងមានពលរដ្ឋចំណាក់ស្រុកច្រើនមន្ត្រីសង្គមស៊ីវិលនិងមិត្តភ័ក្តិរបស់យុវជនរូបនេះយល់ថាការចាប់ខ្លួននេះគឺជាការគំរាមកំហែងដល់សិទ្ធិសំដែងមតិរបស់ពលរដ្ឋដែលធានាដោយច្បាប់ចាលុសេកបណ្ឌិតរាយការណ៍អំពីរឿងនេះអ្នកនាំពាក្យតុលាការអមសាលាដំបងខេត្តសៀមរាបលោកជួនសុបញ្ញាប្រាប់អាស៊ីសេរីនៅថ្ងៃទី15ខែកញ្ញាថាមកទល់នឹងពេលនេះមានយុវជន2នាក់ហើយដែលព្រះរាជអាជ្ញាសម្រេចចោទប្រកាន់ពីបទញុះញង់ឲ្យប្រព្រឹត្តបទល្មើសឧក្រិដ្ឋរួមមានយុវជនគៀសុគន្ធនិងយុវជនឡុងធេរាលោកថាចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនយុវជនឡុងធេរានៅពន្ធនាគារខេត្តសៀមរាបកាលពីសប្តាហ៍មុនមានការសម្រេចឃុំខ្លួនបន្តអសន្នមួយទៀតហើយព្រោះឃើញមានលេខការបញ្ជាឲ្យនាំខ្លួនមនុស្សនឹងមកហើយបានបញ្ជូនទៅចៅក្រមហើយណាបាទបាត់ល្មើសជាមួយគ្នាញុះញង់អត់ទៅបាត់ក្រិតប៉ុន្តែជនជាប់ចោទគាត់មានសិទ្ធណាមានសិទ្ធតាមពាក្យមេធាវីអីចូលមកការពារទៅអាស៊ីសេរីបានព្យាយាមតាក់ទងស្នងការខេត្តសៀមរាបលោកទឹកណារុងដើម្បីសុំការបំភ្លឺអំពីរឿងនេះតែទូរស័ព្ទហៅចូលចារដងគ្មានអ្នកទទួលនៅថ្ងៃទី15ខែកញ្ញាមិត្តភ័ក្តិយុវជនឡុងធេរាថ្លែងថាបន្ទាប់ពីសមត្ថកិច្ចចាប់ខ្លួនពួកគេមិនទាន់អាចតាក់ទងក្រុមគ្រួសាររបស់ពួកគាត់បានឡើយទេគិតត្រឹមថ្ងៃទី15ខែកញ្ញាយុវជនឡុងធេរាច្រៀងចង្វាក់រ៉េបដែលរៀបរាប់ពីការឈឺចាប់រឿងអយុត្តិធម៌សង្គមសេដ្ឋកិច្ចធ្លាក់ចុះពលរដ្ឋចំណាក់ស្រុកនិងសង្គមជាតិធ្លាក់ចុះទន់ខ្សោយវីដេអូដែលលោកបង្ហោះក្នុង YouTube លើកចុងក្រោយមានចំណងជើងថាខ្មែរអើយមានមនុស្សចូលទស្សនារាប់ម៉ឺនដងលោកច័ន្ទចម្រើននិយាយថាសមាគមអាតហុកកំពុងតាមដានរឿងនេះនិងត្រៀមមេធាវីការពារក្តីឲ្យយុវជនទាំងនោះលោកថាក្រុមយុវជនជ្រៀងរិះគន់សង្គមឆ្លោះបញ្ចាំងការពិតជាសិទ្ធិសម្ដែងមតិស្របច្បាប់គឺគ្មានទោសទណ្ឌនោះទេហើយអាជ្ញាធរមានសមត្ថកិច្ចគួរតែអប់រំណែនាំប្រសើរជាងដាក់ទណ្ឌកម្មច្បាប់គួរតែបើកថាសេរីភាពក្នុងការបញ្ចេញមតិពីព្រោះសេរីភាពក្នុងការបញ្ចេញនេះវាបញ្ចេញមតិនេះវាសំខាន់ណាស់សម្រាប់ជួយឆ្លោះមិនចាំងទៅដល់រដ្ឋាភិបាលភាពអសកម្មក្នុងសង្គមទៅវិញទេហើយបើសិនជាការនិយាយរបស់គាត់នឹងវាមិនល្អឬមិនត្រឹមត្រូវគាត់សាបនឹងខ្លួនឯងនឹងទេឯគុណលេខាបណ្ដាអីផ្សេងផ្សេងក្តីនឹងត្រូវបានគួរឲ្យនិយាយដើម្បីឲ្យយើងឆ្លោះមិនចាំងឬយើងកែលម្អចំណុចខ្វះខាតនឹងដើម្បីយើងឈ្លីឈានទៅរកការសម្រេចមួយដែលល្អកាលពីថ្ងៃទី5ខែកញ្ញាកន្លងទៅតុលាការខេត្តសៀមរាបបានបញ្ជូនយុវជនគៀសគុណម្ចាស់បទចម្រៀងរ៉េបដីខ្មែរទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តក្រោយពីយុវជនរូបនេះច្រៀងបង្ហោះតាមបណ្ដាញសង្គម Facebook រិះគន់បញ្ហាសង្គមនិងបញ្ហាព្រំដែនយ
យុវជនឡុងធារ៉ានិងយុវជនគៀសកុនគឺជាមិត្តភ័ក្តិនឹងគ្នាហើយពួកគេតែងតែជ្រៀងបង្ហោះវីដេអូរ៉េបតាម YouTube រិះគន់សង្គមជាងកន្លះឆ្នាំមកហើយក៏ប៉ុន្តែរដ្ឋាភិបាលទើបតែអនុវត្តច្បាប់ចាប់ខ្លួននៅពេលនេះកាលពីឆ្នាំ2019អាជ្ញាធររបបក្រុងភ្នំពេញក៏បានចាប់ខ្លួនយុវជនម្នាក់ឈ្មោះឈុនឌីមីដែលច្រៀងរ៉េបរិះគន់សង្គមហើយទទួលបានភាពល្បីល្បាញក្នុងបណ្ដាញសង្គមនោះយកទៅគំរាមកំហែងបង្ខំឲ្យលុបបទចម្រៀងចេញពីបណ្ដាញសង្គម Facebook និង YouTube ផងដែរខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានាងជាទីមេត្រីព័ត៌មានតកតងនឹងក្រុមកម្មការកម្មការនីវិញកម្មការកម្មការនីមួយចំនួនមិនបានវិលទៅជួបជុំឪពុកម្ដាយនិងបងប្អូននៅស្រុកកំណើតដោយរាល់ឆ្នាំនោះទេនៅក្នុងពិធីបុណ្យភ្ជុំបិណ្ឌនៅឆ្នាំនេះតើពួកគាត់ជួបបញ្ហាអ្វីខ្លះទើបធ្វើឲ្យមិនបានទៅចូលរួមពិធីបុណ្យភ្ជុំបិណ្ឌនៅស្រុកកំណើតដោយកម្មការដតីទៀតចលនានាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចលនានាងជាទីមេត្រីងាកមកព័ត៌មានពីការបញ្ជូនកងទ័ពមួកខៀវកម្ពុជាទៅប្រទេសម៉ាលីវិញកម្ពុជាបញ្ជូនកងទ័ពមួកខៀវបន្ថែមចំនួន218នាក់ទៀតទៅកាន់ប្រទេសម៉ាលីដែលកំពុងមានវិបត្តិជំងឺ COVID-19 ពិធីជូនដំណើរទៅហានទាំងនេះធ្វើឡើងកាលពីចុងសប្តាហ៍កន្លងទៅមកតាមការលើកឡើងរបស់អគ្គនាយកមជ្ឈមណ្ឌលជាតិគ្រប់គ្រងកងកម្លាំងរក្សាសន្តិភាពលោកសែមសវណ្ណីដែលចុះផ្សាយនៅក្នុងសារព័ត៌មានក្នុងស្រុកឲ្យដឹងថាកងទ័ពមួកខៀវទាំង218នាក់នោះនឹងទៅជំនួសកងទ័ពមួកខៀវក្នុងចំនួនដូចគ្នានេះដែលកំពុងធ្វើដំណើរត្រឡប់មកកម្ពុជាវិញពីប្រទេសម៉ាលីប្រទេសម៉ាលីស្ថិតនៅទ្វីបអាហ្វ្រិកភាគខាងជើងដែលមានប្រជាជនប្រមាណ20លាននាក់ប្រទេសនេះញាំញីដោយសង្គ្រាមនិងចំនួនប្រដាប់អាវុធរ៉ាំរ៉ៃកាលពីខែសីហាកន្លងទៅនេះរដ្ឋប្រហារយោធាមួយបានផ្ទុះឡើងដោយទម្លាក់ប្រធានាធិបតីនៃប្រទេសនេះជាងនេះទៅទៀតការរាតត្បាតនៃជំងឺ COVID-19 បានកើតឡើងពេញផ្ទៃប្រទេសពលរដ្ឋម៉ាលីជិត 3,000 នាក់បានឆ្លងជំងឺនេះនិង128នាក់បានស្លាប់កងទ័ពមួកខៀវខ្មែរម្នាក់ក៏បានស្លាប់កាលពីចុងខែឧសភាក្រោយឆ្លងជំងឺនេះនៅពេលដែលកំពុងបំពេញបេសកកម្មនៅក្នុងប្រទេសនេះមានកងទ័ពមួកខៀវខ្មែរជាង10នាក់ដែលវិលមកពីប្រទេសម៉ាលីបានផ្ទុកជំងឺនេះបច្ចុប្បន្នកម្ពុជាមានកងទ័ពមួកខៀវចំនួន800នាក់កំពុងបំពេញបេសកកម្មរក្សាសន្តិភាពក្នុងក្របខ័ណ្ឌអង្គការសហប្រជាជាតិនៅប្រទេសមួយចំនួនដូចជានៅប្រទេសម៉ាលីយេម៉ែនលីបង់និងស៊ូដង់ជាដើមដែលប្រទេសទាំងនេះសុទ្ធតែមានករណីជំងឺ COVID-19 ចង្អៀតមកព័ត៌មានអំពីការដកបំរាមខ្លះនៅក្នុងការធ្វើដំណើរដែលកំពុងមានវិបត្តិជំងឺ COVID-19 ឯនេះវិញប្រទេសជប៉ុនបានសម្រេចដកបំរាមខ្លះក្នុងការធ្វើដំណើររវាងប្រទេសកម្ពុជាឡាវភូមាម៉ាឡេស៊ីនិងតៃវ៉ាន់ប៉ុន្តែការបន្ធូរបន្ថយនេះអនុវត្តសម្រាប់តែប្រជាពលរដ្ឋជប៉ុនដែលមានលំនៅនៅក្រៅប្រទេសតែប៉ុណ្ណោះទោះជាជប៉ុនហាមការធ្វើដំណើរចូលប្រទេសជប៉ុនពីប្រទេសចំនួន15ក្តីក៏នៅមុននេះជប៉ុនបានដកបំរាមខ្លះពីប្រទេសពីរទៀតដែរគឺប្រទេសថៃនិងវៀតណាមលោកអ្នកនាងកញ្ញាប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីពាក្យអគុណសន្តិភាពឬសន្តិភាពត្រូវបានមេដឹកនាំរបបក្រុងភ្នំពេញប្រើប្រាស់និងធ្វើយុទ្ធនាការបិទនៅតាមអគារផ្សេងៗសឹងតែនៅគ្រប់ទីកន្លែងតាំងពីឆ្នាំ2019មកមេដឹកនាំនៃរបបឯកបកសម្ដែងមោទនភាពចំពោះការដឹកនាំរបស់ខ្លួនដែលអះអាងថាប្រទេសមានសន្តិភាពហើយតែងតែចោទប្រកាន់អ្នកដែលមិនគាំទ្រខ្លួននោះថាជាអ្នកប៉ុនប៉ងបំផ្លាញសន្តិភាពទៅវិញប៉ុន្តែអ្នកវិភាគគឺមើលឃើញផ្ទុយពីនេះចាលូទីនសការីយ៉ារីកាព័ត៌មាននេះអ្នកវិភាគនយោបាយនិងក្រុមអ្នកតាមដានសង្គមអះអាងថាកម្ពុជាមិនមែនជាប្រទេសមានសន្តិភាពពិតប្រាកដឡើយហើយប្រជាពលរដ្ឋរស់នៅក្រោមដំបូលសន្តិភាពដោយបង្ខំនិងភ័យខ្លាចស្ថាបនិកអង្គការមេដាធម្មជាតិលោកអាឡិចហ្គុនសាឡេសដេវីសិនជាជនជាតិអេស្ប៉ាញដែលសកម្មនៅក្នុងការការពារបរិស្ថាននិងការងារសង្គមនៅកម្ពុជានោះមានប្រសាសន៍ថាសន្តិភាពនៅកម្ពុជាដោយដែលមេដឹកនាំរបបឯកបកអះអាងនោះគឺជាសន្តិភាពសម្រាប់តែត្រកូលហ៊ុននិងបកពួកមួយក្តាប់តូចតែប៉ុណ្ណោះជាបើសិនជាមានសន្តិភាពពេញលេញណាហើយបញ្ជាលោកហ៊ុនម៉ាណែតលោកហ៊ុនសែនថ្នាក់ដឹកនាំទាំងអស់ហ្នឹងសុទ្ធតែអង្គរៈហើយបានអត់ហ៊ានដើរតាមផ្លូវដោយម្នាក់ឯងដោយប្រទេសដែលមានប្រជាធិបតេយ្យពិតប្រាកដនៅជុំវិញពិភពលោកពាក្យអគុណសន្តិភាពនិងអភិវឌ្ឍកំពុងតែពេញនិយមដល់របបឯកបកយកមកប្រើប្រាស់និងធ្វើយុទ្ធនាការខ្លាំងក្លាដើម្បីបង្ហាញថាកម្ពុជាមានសន្តិភាពនៅក្រៅពេលរបបឯកបកបានកំទេចគណបកប្រឆាំងដ៏ធំជាងគេនៅក្នុងសភានិងមិនអើចូលរួមប្រកួតប្រជែងការបោះឆ្នោតបាននៅឆ្នាំ2018ពាក្យទាំងនេះគេយកទៅចងជាបដានៅទីសាធារណៈដោយសរសេរថាអគុណសន្តិភាពមេដឹកនាំរបបក្រុងភ្នំពេញទាំងឪពុកទាំងកូន
អំពាវនាវឲ្យកងទ័ពជួយការពារសន្តិភាពនេះទៀតផងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងជាញឹកញាប់ថាទោះបីជាក្នុងតម្លៃណាក៏ដោយលោកត្រូវតែការពារសន្តិភាពដែលលោកកសាងឡើងឲ្យបានលោកតែងតែលៀបពណ៌ឬចោទប្រកាន់ក្រុមអ្នកមានទស្សនៈផ្ទុយពីលោកឬអ្នកតវ៉ាប្រឆាំងនឹងអំពើអយុត្តិធម៌សង្គមថាជាក្រុមចង់ធ្វើបដិវត្តន៍ពណ៌និងចង់បំផ្លាញសន្តិភាពទៅវិញលើសពីនេះលោកហ៊ុនសែនថែមទាំងសម្ដែងការសោកស្ដាយដោយលោកមិនបានសម្លាប់មនុស្ស100ឬ200នាក់កាលពីឆ្នាំ2014ដោយចោទប្រកាន់ក្រុមកម្មករនិងបកប្រឆាំងធ្វើបាតកម្មនោះថាជាក្រុមចង់ធ្វើបដិវត្តន៍ពណ៌ដោយរំលំរបបរបស់លោកជាដើមរីឯកូនប្រុសរបស់លោកក៏លោកហ៊ុនម៉ាណែតវិញក៏មិនខុសពីឪពុករបស់លោកដែរលោកហ៊ុនម៉ាណែតប្រាជ្ញាថានឹងមិនអោយអ្នកណាបំផ្លាញសន្តិភាពនេះបានឡើយក្នុងនាមជាមេតបជើងគោកលោកហ៊ុនម៉ាណែតអំពាវនាវឲ្យកងទ័ពទាំងអស់ត្រូវការពារសន្តិភាពនេះឲ្យបានពួកខ្ញុំមានមនសិការមានទស្សនៈនឹងការយល់ដឹងរបស់ខ្ញុំហើយខ្ញុំកាន់កងទ័ពជើងគោកខ្ញុំគិតថាភារកិច្ចរបស់ខ្ញុំកាតព្វកិច្ចរបស់ខ្ញុំគឺកសាងកម្លាំងមួយដែលស្មោះត្រង់របស់ជាតិនិងប្រជាជនរក្សាសុខសន្តិភាពនិងមិនអនុញ្ញាតឲ្យអ្នកណាបំផ្លាញអានេះបានជាគោលដៅសំខាន់នឹងការបដិញ្ញាចិត្តរបស់ខ្ញុំឆ្លើយតបនឹងការលើកឡើងរបស់លោកហ៊ុនម៉ាណែតនេះនៃវិភាគនយោបាយដល់នេរទេសខ្លួននៅក្រៅប្រទេសដែលធ្លាប់ជាប់ពន្ធនាគារដោយសារតែរបបលហ៊ុនសានចាប់ដាក់ពន្ធនាគារផងនោះលោកកឹមសុងមានប្រសាសន៍ថាការប្រកាសបដិញ្ញាចិត្តការពារសន្តិភាពទាំងឪពុកទាំងកូននេះគ្រាន់តែជាល្បែងនយោបាយបិទបាំងអំពីផែនការការពារអំណាចនិងចង់បន្តឲ្យកូនដឹកនាំប្រទេសមិនខុសពីមេដឹកនាំប្រជាការកូរ៉េខាងជើងនោះឡើយលោកកឹមសុងមានប្រសាសន៍ថាកងទ័ពដែលការពារសន្តិភាពតាមបញ្ជាលហ៊ុនម៉ាណែតនិងលោកហ៊ុនសែននេះមិនមែនជាកងទ័ពជាតិនោះទេគឺជាកងទ័ពរបស់គ្រួសារត្រកូលហ៊ុនតែប៉ុណ្ណោះវាជារបៀបនៃការបដិញ្ញាចិត្តបែបជនកុម្មុយនីសឯងពីព្រោះជនកុម្មុយនីសគេចាត់ទុកកងទ័ពគឺជាទាសករផ្ដាច់មុខបំរើផលប្រយោជន៍អំណាចរបស់មេដឹកនាំផ្ដាច់ការដូច្នេះហើយគេយកកងទ័ពទៅការពាររដ្ឋាភិបាលដូច្នេះចរិតរបស់លោកហ៊ុនម៉ាណែតបើទោះបីជាគាត់សិក្សានៅប្រទេសសេរីគឺបង្ហាញច្បាស់ថាគាត់ជាជនកុម្មុយនីសទោះបីជាបែបនេះក្តីលោកអាឡិចនៅតែមានសតិដ្ឋិនិយមថាបើសិនជាលោកហ៊ុនម៉ាណែតបានស្នងតំណែងពីឪពុកលោកមែននោះលោកហ៊ុនម៉ាណែតអាចនឹងកែប្រែអត្តចរិតរបស់ខ្លួនហើយងាកទៅស្ដារប្រទេសជាតិល្អឡើងវិញដោយមិនដើរតាមគន្លងរបស់ឪពុកដល់កំពុងតែបំផ្លាញប្រទេសជាតិនោះឡើយគុមារភាពរបស់លោកហ៊ុនសែនប្រៀបធៀបជាមួយនឹងសម័យហ៊ុនម៉ាណែតនៅក្មេងក៏គ្នាដូចមេឃនឹងដីលោកហ៊ុនសែនអាយុតែ13 14ឆ្នាំនឹងគាត់រត់ចោលភ្នំពេញហ្នឹងទៅទួលសង្គ្រាមហើយក្រោយមកក៏ក្លាយទៅជាខ្មែរក្រហមពាក់ព័ន្ធរឿងប្រឡាយពូជសាសន៍ក្រោយមកក៏សង្គ្រាមទៀតអញ្ចឹងមនុស្សដែលគេថាហិង្សានិយមអស់មួយជីវិតគាត់មានមាត់ភ័ក្រឲ្យគេធ្លាប់សម្លាប់គាត់ធ្លាប់សម្លាប់គេអញ្ចឹងគាត់មនុស្សដែលធ្លាប់រវល់ធ្ងន់ឥឡូវមើលងាកមកមើលហ៊ុនម៉ាណែតហ៊ុនម៉ាណែតជាមនុស្សដែលអត់ដែលរួននៅក្នុងសង្គ្រាមទេគាត់មិនដែលកាន់អាវុធទៅសមរភូមិទេគាត់មិនដែលរវល់ដោយសារសង្គ្រាមទេអញ្ចឹងខ្ញុំសង្ឃឹមថាលោកហ៊ុនម៉ាណែតនៅក្នុងពេលបច្ចុប្បន្ននេះគាត់មិនទាន់អាចនិយាយអ្វីមួយដែលប្រាក់ចាប់ពីឪពុករបស់គាត់បានទេទោះបីជាលោកអាឡិចមានសតិនិយមបែបនេះក្តីរីឯលោកកឹមសុខវិញមិនយល់ស្របតាមការលើកឡើងរបស់អាឡិចនេះឡើយលោកកឹមសុខអះអាងថាបើសិនជាលោកហ៊ុនម៉ាណែតដឹកនាំប្រទេសមកនោះគឺហ៊ុនម៉ាណែតមិនដើរទៅណាឆ្ងាយពីកន្លងរបស់ឪពុកដែលដឹកនាំប្រទេសបែបផ្ដាច់ការនោះឡើយទោះបីជាលោកហ៊ុនម៉ាណែតធ្លាប់បញ្ចប់ការសិក្សានៅឯសហរដ្ឋអាមេរិកក្តីប្រក្នងបង្អែករបស់ត្រកូលហ៊ុនសពថ្ងៃនេះគឺចិននិងវៀតណាមខ្ញុំមិនជឿថាលោកហ៊ុនម៉ាណែតនឹងមានការផ្លាស់ប្ដូរកែប្រែអរិយាប័ត្រខុសពីឪពុកទេបើទោះបីជាបានកាន់អំណាចនឹងអស់ពីឪពុកក៏ដោយហេតុអីទៅបាទខ្ញុំលើកឧទាហរណ៍មួយចំនួនលោកហ៊ុនម៉ាណែតបានត្រៀមខ្លួនទៅដឹកនាំប្រទេសតាមផែនការរបស់ឪពុកក្នុងលក្ខខណ្ឌនៃការធ្វើរដ្ឋប្រហារបែបអចិន្ត្រៃយ៍គឺរដ្ឋប្រហារតាំងពីសកម្មភាពបំពាននៅក្នុងផ្ទៃក្នុងដែលហៅថាបកប្រហាររហូតទៅដល់រដ្ឋប្រហារក្នុងផ្ទៃក្នុងជាតិនៅពេលដែលកងទ័ពយួនបោះតង់នៅតាមព្រំដែនខ្ញុំបានដឹងច្បាស់ថាលោកហ៊ុនម៉ាណែតមិនបានចាត់វិធានការតាមទួលនីតិរបស់គាត់ជាមេទ័ពដើម្បីទៅការពារព្រំដែនទេបែរទៅជាស្ងាត់ទៅជួបមេកងទ័ពយួនហើយសុំជំនួយខាងប្រដាប់អាវុធពីមេកងទ័ពយួនដើម្បីគ្រប់គ្រងផែនការអំណាចរបស់ខ្លួនទៅវិញកម្ពុជាក្រោយពីរបបកម្ពុជាប្រជាធិបតេយ្យដួលរលំនិងក្រោយពីមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសថ្ងៃទី23តុលាឆ្នាំ1991មកបានក្លាយជាប្រទេសមួយធ្វើឲ្យសហគមន៍អន្តរជាតិចាប់អារម្មណ៍ហើយលំហូរនៃវិនិយោគអង្គការក្រៅរដ្ឋាភិបាលចូលទៅកម្ពុជាជាបន្តបន្ទាប់តាំងពីពេលនោះមកដែរធ្វើឲ្យកម្ពុជាមានមុខមាត់ថ្មីនៅក្នុងតំបន់និងនៅលើឆាកអន្តរជាតិជាពិសេសធ្វើឲ្យប្រជាពលរដ្ឋមានក្តីសង្ឃឹមឡើងវិញក្រោយពីឆ្លងកាត់របបកាប់សម្លាប់និងសង្គ្រាមស៊ីវិលហាច់ហួរខ្មែរគ្នាឯងព្រះភិក្ខុបណ្ឌិតយុហុត
ព្រះមហាថេរគង់នៅវត្តធម្មរង្សីទីក្រុងប៉ារីសមានថ្នាក់ឯកការថាព្រះអង្គមើលមិនឃើញមេដឹកនាំសពថ្ងៃនេះជាមេដឹកនាំដែលមានចិត្តមេត្តាករុណានិងសេចក្តីថ្លៃថ្នូរជាមេដឹកនាំដែលល្អនោះឡើយហើយរស់នៅនឹងខ្ពស់ឆ្ងាយផុតគេណាហើយប្រើប្រាស់ធនធានរបស់ប្រទេសជាតិនឹងច្រើនលើសគេជាសេដ្ឋីមហាសាលឯណាឯទាំងអស់ហ្នឹងគឺមិនមានទេដល់អញ្ចឹងដឹងនៃណាទេមេត្តាករុណាបងប្អូនយុត្តិធម៌មិនមានគោរពច្បាប់ច្បាប់រដ្ឋធម្មនុញ្ញអីជាដើមបងប្អូនមិនគោរពមិនធ្វើតាមមិនមានការបែងចែកអំណាចមិនមានយុត្តិធម៌ឯករាជ្យអីទាំងអស់ហ្នឹងដូច្នេះមិនដឹងមានសន្តិភាពនៃណាទេបងប្អូនអញ្ចឹងសន្តិភាពដោយបង្ខំដោយភ័យខ្លាចតើតោងនឹងសន្តិភាពមិនមែននិយាយចង់ឈ្មោះទៅត្រឹមតែការទម្លាក់អាវុធចុះតែម្យ៉ាងនោះទេវាមានន័យជ្រាលជ្រៅដល់ការរក្សាសេចក្តីស្ងប់សតិអារម្មណ៍មិនក្តៅក្រហល់ក្រហាយរបស់ប្រជារាស្ត្រនៃសង្គមជាតិថែមទៀតផងភាពស្ងប់សុខនៅក្នុងសង្គមមួយដែលអាចកើតមានឡើងបានលុះត្រាតែមេដឹកនាំឈប់លោភលន់ឈប់លមបអំណាចឈប់ដើរតួកាចសាហាវហើយងាកមកប្រកាន់ទស្សនៈរាជធរដែលជាធរទាំង10នៅក្នុងគម្ពីរភាពជាអ្នកដឹកនាំឡាម្យ៉ាងវិញទៀតនៃសន្តិភាពតាមវចនានុក្រមខ្មែររបស់សម្ដេចសង្ឃរាជជួនណាតវិញមានន័យថាសេចក្តីស្ងប់សេចក្តីសានត្រានដំណើរសះជានឹងគ្នានិវិភាកលើកឡើងថាដើម្បីឲ្យកម្ពុជាក្លាយទៅជាប្រទេសមានសន្តិភាពពិតប្រាកដនោះលុះត្រាតែផ្លាស់ប្ដូររបបលហ៊ុនសានចេញហើយកងទ័ពទាំងអស់លែងជាកងទ័ពការពារគ្រួសារត្រកូលហ៊ុនពលគឺជាកងទ័ពតំណាងឲ្យជាតិទាំងមូលខ្ញុំទីនសាការីយ៉ាស៊ីស្រីប្រធានីវ៉ាស៊ីនតោនលោកនាយកជាទីមេត្រីគណៈពិធីបុណ្យភ្ជុំបិណ្ឌខិតជិតមកដល់កម្មករកម្មការិនីមួយចំនួនដែលចំណាក់ស្រុកមកធ្វើការនៅរាជធានីភ្នំពេញមិនបានវិលទៅជួបជុំឪពុកម្ដាយបងប្អូននៅស្រុកកំណើតដូចឆ្នាំកន្លងទៅនោះទេដោយសារតែពួកគេបាត់បង់ការងារធ្វើគ្មានប្រាក់ធ្វើដំណើរនិងប្រាក់ជូនឪពុកម្ដាយតើពួកគាត់ជួបបញ្ហាអ្វីខ្លះទើបមិនបានធ្វើដំណើរទៅចូលរួមពិធីបុណ្យភ្ជុំបិណ្ឌនៅស្រុកកំណើតដោយកម្មករដទៃទៀតចាលោកវ៉ែនសុមេតរីកាអំពីរឿងនេះមានស្រុកកំណើតនៅខេត្តកំពង់ឆ្នាំងកម្មការិនីម្នាក់ដែលធ្វើការផ្នែកស្បែកជើងជាង14ឆ្នាំនៅរោងចក្រមួយក្នុងក្រុងភ្នំពេញលោកស្រីខុនស្រីពៅថ្លែងថាឆ្នាំ2020នេះគឺជាឆ្នាំពិបាកជាងឆ្នាំណាណាទាំងអស់មិនថារូបគាត់និងកម្មករដទៃទៀតគឺធ្វើការបានប្រាក់ចំណូលមកគ្រាន់តែទប់ទល់ការចំណាយពីមួយខែទៅមួយខែប៉ុណ្ណោះលោកស្រីបន្តថាចិត្តដល់ភ្ជុំបិណ្ឌឆ្នាំនេះលោកស្រីនឹងស្វាមីសម្រេចចិត្តថានឹងមិនទៅស្រុកកំណើតដូចឆ្នាំមុនទេដោយសារតែរោងចក្រដែលលោកស្រីធ្វើការគឺរោងចក្រ Golden Sue ភ្ជួរការងារកម្មកររយៈពេល2ខែដែលធ្វើឲ្យលោកស្រីផ្អាកការងាររហូតដល់ដើមខែតុលានិងបាត់បង់ប្រាក់ចំណូលថ្មីត្បិតជួបប្រទះបញ្ហាលុយកាក់យ៉ាងនេះក្តីក៏លោកស្រីនឹងស្វាមីបានទៅធ្វើបុណ្យរាប់បាតបានពីវត្តដែរបើនិយាយពីរឿងភ្ជុំឆ្នាំហ្នឹងនិយាយដោយស្មោះត្រង់គឺបខំចិត្តនៅផ្ទះជួលនឹងពេញហ្នឹងព្រោះអត់មានលុយចុះឡើងធ្វើដំណើរទៅស្រុកហើយក៏អត់មានលុយចំណាយជុំបងជុំប្អូនអីអញ្ចឹងណាអញ្ចឹងឆ្នាំហ្នឹងប្រហែលជាភ្ជុំនៅនឹងពេញម្នាក់ឯងហើយព្រោះអត់មានប្រាក់ខែ2ខែហើយលោកស្រីឲ្យដឹងថានៅពេលមានជំងឺ COVID-19 ភាគីរោងចក្រតែងតែសម្អាងជួបវិបត្តិហិរញ្ញវត្ថុដើម្បីផ្អាកការងារកម្មករជាបណ្ដោះអាសន្នក្នុងអំឡុងពេលនេះលោកស្រីត្រូវខ្ចីប្រាក់អ្នកជិតខាងដើម្បីយកមកដោះស្រាយការហូបចុកប្រចាំថ្ងៃនិងបង់ថ្លៃបន្ទប់ជួលលោកស្រីបន្ថែមទៀតថាក្រោយពេលក្រសួងការងារដំឡើងប្រាក់ឈ្នួលបន្ថែម2ដុល្លារស្រាប់តែតម្លៃផ្ទះជួលចាប់ផ្ដើមដំឡើងថ្លៃបណ្ដាបណ្ដាហើយគ្រឿងបរិភោគនៅទីផ្សារក៏បន្តឡើងថ្លៃដែរកម្មការិនីវ័យ36ឆ្នាំរូបនេះសម្ដែងក្តីកង្វល់ចំពោះតម្លៃទំនិញលើទីផ្សារដែលបន្តឡើងថ្លៃរហូតគណៈប្រាក់ឈ្នួលកម្មករឡើងបានតែបន្តិចបន្តួចប៉ុណ្ណោះ2ដុល្លារគ្មានន័យទេបើសិនជាមិនផ្ដល់ប្រាក់ឈ្នួលឲ្យឡើងក៏ហីចោះតែសំខាន់លោកធ្វើម៉េចទប់ទល់ទំនិញទីផ្សារចុះទាបជាងហ្នឹងឬក៏ទប់ទល់កុំឲ្យមានការឡើងថ្លៃផ្ទះជួលទឹកភ្លើងអីហ្នឹងលោកទប់ស្កាត់ឲ្យបានពួកខ្ញុំកម្មករអាចរស់បានមួយសមរម្យដែរប៉ុន្តែបើសិនជាឡើង2ដុល្លារឲ្យគ្រប់យ៉ាងនៅតែផ្ដល់ឲ្យគេឡើងសេរីធ្វើអញ្ចឹងដូចជាបង្ខំពួកខ្ញុំឲ្យស្លាប់អញ្ចឹងពីព្រោះរស់ទាំងវេទនាបង្ខំចិត្តរស់
កម្មករនៅកន្លែងខ្ញុំ100នាក់សួរទៅស្ទើរតែ99នាក់ឯងដែលគាត់ជាពាក់ធនាគារជាពាក់លុយអង្គការជាពាក់លុយឯកជនពីព្រោះតែការចំណាយអត់គ្រប់គ្រាន់ប្រាក់ខែតិចពេកហ្នឹងកម្មការនីម្នាក់ទៀតដែលមានស្រុកកំណើតនៅខេត្តត្បូងឃ្មុំលោកស្រីពៅលីណាប្រាប់ថាគិតមកដល់បន្ទទី13លោកស្រីនឹងគ្រួសារមិនទាន់បានទៅធ្វើបុណ្យនៅវត្តណាមួយនៅឡើយទេដោយសារតែរវល់ធ្វើការកាត់ដេរដែលទទួលបានប្រាក់ឈ្នួលប្រចាំថ្ងៃដើម្បីយកទៅដោះស្រាយបញ្ហាជីវភាពរស់នៅលោកស្រីបន្តថាពីមួយថ្ងៃទៅមួយថ្ងៃលោកស្រីមិនហ៊ានសម្រាកពីការងារទេដោយខ្លាចបាត់បង់ចំណូលដែលត្រូវយកមកផ្គត់ផ្គង់គ្រួសារក្រោយពីលោកស្រីបានបាត់បង់ការងារអស់ជាច្រើនខែនៅរោងចក្រហ៊ីជីងក្នុងសង្កាត់ស្ទឹងមានជ័យលោកស្រីឲ្យដឹងថាកាលពីមុនបន្លែត្រីសាច់នៅលើទីផ្សារពីមុនធ្លាប់ទិញបានក្នុងតម្លៃ1000រៀលតែបច្ចុប្បន្ននេះគឺឡើងថ្លៃ2ទៅ3ដងដែលធ្វើឲ្យការចំណាយរបស់កម្មករកាន់តែច្រើនទៅច្រើនទៅមានអារម្មណ៍ថាដូចប្រវាក់ហ្មងបងព្រោះខែបុណ្យខែទានថ្ងៃនេះអត់ទាន់បានទៅផ្ទះហើយអត់មានលុយកាក់អីយ៉ាងហើយត្រូវដបងដៃទៀតគឺនិយាយទៅយ៉ាប់ហ្មងបងប្រវាក់និយាយមានអ្នកខ្លះគួយដែរមួយគ្រាយ៉ាងនិយាយចុះនិយាយឡើងនឹកថាបើនិយាយទៅមិនវាប្រវាក់ស្ដាំតិចណាថាខែនេះគេអីណាគេជួបជុំបងប្អូនម៉ែឪកូនចៅទៅពេលពួកខ្ញុំនៅធ្វើការតែចាំបាក់លុយគេមិននៅគេកម្រៀងកំខៃចេះមួយចេះពីរនៅការក្រើបការជាសង្កត់របស់គេអញ្ចឹងវាជាកម្មករមានសិទ្ធអីមួយគេបងលោកស្រីយល់ថាការដំឡើងប្រាក់$2លើប្រាក់ខែគោល$190មិនគ្រប់គ្រាន់សម្រាប់កម្មករទេបើដំឡៃតំណែងនៅលើទីផ្សារមិនព្រមចុះថ្លៃកម្មការនីវ័យ30ឆ្នាំរូបនេះបញ្ជាក់ថាបើទោះបីជាប្រាក់ខែកម្មករឡើងដល់កម្រិតណាក៏ដោយក៏កម្មករនៅតែមិនអាចសេសសល់ប្រាក់ដើម្បីជួយគ្រួសារនៅស្រុកកំណើតបានទេព្រោះថាដំឡៃតំណែងនៅលើទីផ្សារឡើងខ្លាំងជាងប្រាក់ខែកម្មករទៅទៀតទោះបីប្រាក់ខែឡើងដល់តែ250ឬក៏230តែបើតំណែងទីផ្សារនៅតែឡើងរហូតឡើងខ្ពស់ជាងប្រាក់ខែកម្មករអញ្ចឹងខ្ញុំនិយាយម៉ាត់ឲ្យអស់ទោះបីឡើង$1,000ព្រោះវាមិនមានបើតំណែងទីផ្សារវាឡើងខ្ពស់ជាងប្រាក់ខែយើងហ៎បងដូចពីមុនប្រាក់ខែយើង70 80អីក៏យើងអាចចាយគ្រាន់បើអញ្ចឹងតែឥឡូវប្រាក់ខែឡើង100ជាង7 200វាចាប់ចាចំនួនប្រាក់ខែ71ទៀតហ៎បងចំនួនហ្នឹងកាន់លុយ4-5,000ក៏យើងអាចទិញហូបហូបបានណាដូច500 300 200ហ្នឹងក៏គេលក់ឲ្យយើងណាតែឥឡូវបើថាទៅទិញគ្រឿងស្លវិញ1000 2000គេមិនមើលមកយើងផងបើថា500វិញគឺគេលែងនិយាយឲ្យយើងហ្មងអត់ស្រដៀងគ្នានេះកម្មករផ្នែកមេកានិកនៅរោងចក្រ Quality Textile ក្នុងសង្កាត់ចោមចៅខណ្ឌពោធិ៍សែនជ័យលោកប៊ីសម្បត្តិលើកឡើងថារូបលោកនឹងកម្មករដតីទៀតមិនត្រេកអរនឹងការដំឡើងប្រាក់ឈ្នួលបន្ថែម$2សម្រាប់ឆ្នាំ2021នោះទេដោយសារតែចំនួនប្រាក់ឈ្នួលមិនសមតល់គ្នានឹងតម្លៃទំនិញដែលឡើងខ្ពស់នៅលើទីផ្សារអនិយាយចំពោះការឡើងប្រាក់ឈ្នួលនេះគឺបើនិយាយជារួមទៅបងប្អូនកម្មករទាំងអស់រួមតែខ្ញុំក៏វាមិនសូវជាសុខចិត្តប៉ុន្មានដែរព្រោះតែឯងចំនួននេះគឺពេកតែថាផ្នែកអ្នកដែលគាត់ប្រជុំការឡើងប្រាក់ឈ្នួលប្រចាំឆ្នាំហ្នឹងក៏គឺជាលើកខែផលទៅតែបញ្ហាកូវីដបញ្ហាសេដ្ឋកិច្ចអីចឹងណាអានឹងក៏យើងអត់ហ៊ានមិនទាន់ថាគិតយ៉ាងម៉េចដែរប៉ុន្តែគាត់ថាការសុខចិត្តមិនជាសុខចិត្តទេព្រោះតែអីវាតិចតិចព្រោះយើងយកមកសុបទល់នឹងការចំណាយប្រចាំថ្ងៃដូចជាផ្ទះគួរការចាយយើងចាំហើយវាដូចថាវាអត់ស្ថិតស្ថេរសម្រាប់ណាគ្នាណាប្រធានសហភាពការងារកម្ពុជាលោកអាត់ធុនមានប្រសាសន៍ថាប្រាក់ខែគោលស្តង់ដាដែលអាចឲ្យកម្មកររស់នៅមានជីវភាពសមរម្យនិងថ្លៃថ្នូរគឺចន្លោះពី230ដុល្លារដល់$250ក្នុងមួយខែលោកឲ្យដឹងថាកម្មករត្រូវធ្វើការថែមម៉ោងសឹងរាល់ថ្ងៃដើម្បីបានប្រាក់បន្ថែមបូកនឹងប្រាក់ខែគោលទើបបានជាង$200ក្នុងមួយខែប្រធានសហជីពរូបនេះយល់ថាត្បិតចំនួនប្រាក់ឈ្នួលកម្មករនៅមានកម្រិតយ៉ាងនេះក្តីក៏ប៉ុន្តែរដ្ឋាភិបាលគួរដាក់ចេញវិធានការច្បាស់លាស់ដើម្បីទប់ស្កាត់តម្លៃទំនិញនៅលើទីផ្សារកុំឲ្យឡើងថ្លៃហួសប្រមាណកំណត់យើងចង់ឲ្យរដ្ឋាភិបាលគិតគូរអាប្រាក់ឈ្នួលអបអបរមាហ្នឹងគឺដល់កម្រិតតែរស់នៅសមរម្យហើយមិនមែនត្រឹមមកកាត់ដេគួរតែគ្រប់វិស័យហ្នឹងប៉ុន្តែបច្ចុប្បន្ននេះនៅពេលដែលរដ្ឋាភិបាលមិនអាចដំឡើងបាន
សំរុំដូចជា192ដុល្លារវិនិតទៀបហ្នឹងអញ្ចឹងខ្ញុំគិតថាជាដំណាក់កាលគួរតែរដ្ឋាភិបាលធ្វើផែនការឲ្យច្បាស់ដើម្បីឲ្យកម្មករឡើងដល់បន្ទាត់ដែលរស់នៅសំរុំសិនខ្ញុំគិតថាផុតពីហ្នឹងទៅគឺកម្មករអាចឡើងតាមមតិខរណាបានជាមួយគ្នាដែលប្រាក់ឈ្នួលទៀបនេះគឺរដ្ឋាភិបាលបើអាចធានាទៅលើតម្លៃតំណែងទីផ្សារគ្រប់ប្រភេទហ្នឹងឲ្យវាចុះនៅក្នុងកម្រិតសំរុំដែលគាត់ចាយបានអាហ្នឹងខ្ញុំគិតថាវាជារឿងល្អតែបើមិនបានចុះទេគឺអត់បានទេវិស័យឧស្សាហកម្មកាត់ដេរសម្លៀកបំពាក់និងដេរស្បែកជើងនៅទូទាំងប្រទេសកម្ពុជាមានជាង 1,000 រោងចក្រដែលមានកម្មករកម្មការិនីធ្វើការចំនួន 750,000 នាក់ក្រសួងការងារបង្ហាញថាគិតចាប់តាំងពីមានវិបត្តិជំងឺ COVID-19 ពីខែកុម្ភៈដល់ខែកញ្ញាមានរោងចក្រ491បានផ្ជួការងារដោយខ្លះផ្ជួយូរហើយខ្លះទៀតផ្ជួរយៈពេលខ្លីដែលបណ្ដាលឲ្យកម្មករសរុបជិត300,000នាក់រងផលប៉ះពាល់ក្រៅពីវិបត្តិជំងឺ COVID-19 នេះកម្មកររោងចក្រក៏ប្រឈមបាត់បង់ការងារធ្វើជារៀងរហូតដោយសារតែរដ្ឋាភិបាលលោកហ៊ុនសែនរំលោភសិទ្ធិមនុស្សនិងបំផ្លាញលទ្ធិប្រជាធិបតេយ្យដែលនាំឲ្យសហភាពអឺរ៉ុបសម្រេចកាត់ប្រព័ន្ធអនុគ្រោះពន្ធពាណិជ្ជកម្ម EBA 20% ពីកម្ពុជាចំណែកប្រាក់ឈ្នួលគោលកម្មករវិញក្រសួងការងារបានដំឡើង2ដុល្លារដោយអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2021កម្មករនិយោជិតពេញសិទ្ធិនឹងទទួលបានប្រាក់ឈ្នួលអបអបរមាចំនួន192ដុល្លារហើយកម្មករនិយោជិតសាកល្បងនឹងទទួលបាន187ដុល្លារក្នុងមួយខែក្រសួងការងារបញ្ជាក់ថាកម្មករនិយោជិតក្នុងវិស័យកាត់ដេរសម្លៀកបំពាក់និងដេរស្បែកជើងនៅតែទទួលបានប្រាក់អត្ថប្រយោជន៍ផ្សេងៗដូចដើមដោយកម្មករម្នាក់ទទួលបានប្រាក់បៀវត្សសរុបយ៉ាងតិចពី209ដុល្លារដល់220ដុល្លារក្នុងមួយខែបើទោះបីជាយ៉ាងណាក្រុមសហជីពនិងកម្មករស្នើដល់ប្រមុខរដ្ឋាភិបាលឲ្យជួយដំឡើងប្រាក់ខែគោលឲ្យកម្មករឲ្យបានច្រើនជាងនេះនិងជួយទប់ទល់តម្លៃទំនិញកុំឲ្យឡើងថ្លៃពេកព្រោះថាប្រាក់ចំណូលកម្មករមិនអាចទប់ទល់នឹងការចំណាយលើរបស់ថ្លៃនៅលើទីផ្សារបានទេខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីចៅក្រមស៊ើបសួរតុលាការរាជធានីភ្នំពេញបានបដិសេធសំណើរបស់សមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យចូលសួរសុខទុក្ខលោករងឈុននៅពន្ធនាគារព្រៃសរប្រធានសមាគមគ្រូបង្រៀនកម្ពុជាឯករាជ្យអ្នកស្រីអុកឆៃយាវីចាត់ទុករឿងនេះថាជាការបិទសិទ្ធិសេរី